Ok, so saya nak ni ngày nayเราครูมีนะมีเรียนมุ้ยติดตัวหนัง React Prom มาเยอะฉะนั้นครั้งนี้ยังเรียน React Prom แต่ยังปรับแบบหนักฉะนั้นครูส่งโจทย์ดังมีเรียนยังออกเรียนฉะนั้นครั้งนี้ยัง React Prom ฉะนั้น React Prom chỉ xong đãยังประกาศจะ function component มวยเราต้องไฟล์บางอย่างนั้นแต่ที่ยังaiประกาศ function นั้นช่วงทาง function เปลี่ยนทิ้งฉะนั้นยังปรับ row function แล้วก็ function keyword function กับบ้านนะอันนี้ครูส่งปรับติดตัวหนัง keyword function ฉะนั้นครั้งนี้ยัง ai ตัดเส้นติดตัวหนัง function บางอย่างในตอนนี้ ok function là phía xe là tới keyword function chắc nhưประกาศ greeting chắc greetingนี่ยังจะเสียซอท้องในตอนนี้ ok greeting bao nhiêu chắc làครั้งนี้ยังđã quan trọng màยังđã nghiệp mùi màนี่nghiệp chẳng làครั้งนี้ยังxong một cái prom chẳng là phải đểยังpromในตอนนี้ prom là phải đểยังprom chắc là phảiยังprom là tên nàoยังครูxong lọcอันนี้เป็นมั้ยchẳng promยังจะเสียครั้งนี้ในตอนนี้ยังจะเสียครั้งนี้chắc làไม่aiจะเสีย prom มั้ยในตอนนี้บ้าง calibrate lên môi màu chẳng là không đi nhưng ai đại chui ít ném chân ném rồi có đại dụng bỏ dưới cho những bắt bên màu để đọc này top màu đừng bắt chỉ nhau mong chọn đi hết hiện đại này không này nhiều bao giờ chẳng khi bao giờ nghĩ cứ ở chỉ function bao giờ chẳng cú sông lọc anh em tích ok có con năng chẳng là không đi chẳng function នេះគឺវា return ជាអីគេ return ជាធាតុelement របស់ HTML ចាអ្នកនរគ្នាយើងសរសេរពាក្យ return មកអញ្ចឹងយើងសរសេរមក return អូខេ return ជាអីគេអញ្ចឹងអានេះយើងដាក់ div មួយមកអ្នកនរគ្នាដាក់ div ជា container ហ្នឹងកដោនៅក្នុងនេះយើងសរសេរបិទ tag វិញមក tag បិទអញ្ចឹងនៅក្នុងនេះយើងអាចដាក់បិទ function មកយើងដាក់ semicolon មួយចឹងនៅក្នុងនេះគេហៅថា function component របស់យើងក្នុងការ return prom ហ្នឹងចឹងយើងអាចសរសេរ p tag មកអ្នកនរគ្នាសរសេរ p tag អូខេ p tag ដើម្បីយើងអាចគេហៅថា display text prom របស់យើងបានចឹងនៅក្នុងនេះខ្ញុំបង្កើតនេះ p tag មួយដើម្បី display វាចឹងនៅក្នុងនេះយើងអាចដាក់ជានេះមួយយើងដាក់ថា hello ចឹងមក hello ហើយតោះមកយើងដាក់នេះដាក់សញ្ញាក្បៀសមកយើងដើម្បីអាច allow យើងសេ prom របស់បានបោះ prom តិចហ្នឹងដើម្បីសូ prom របស់យើងទៅសេនៅក្នុង calibrate នឹងមកហើយយើងដាក់ prom របស់យើងមកយើងដាក់ name របស់យើងនេះចឹងយើងបិទវិញមកនេះអូខេបិទអូខេបន្តមកទៀតទៅនឹងអាយុរបស់យើងចេះអាយុរបស់យើងអាចទៅសេតទៀតមកនេះអូខេខាន់យើងអាចទៅសេទៅនឹងការប្រើប្រាស់របស់យើងនឹងគឺយើងអាចបិទ tag តែប៉ុណ្ណឹងបិទ tag អូខេបាត់ទេអញ្ចឹងអានេះទៀតទៅនឹងការសូមួយទៀតអញ្ចឹងគ្រូចង់សូ p tag មកទៀតអញ្ចឹងគ្រូសុំលុបអានេះសិនមកដោយសារវាទាស់កន្លែងមើលទៅវារៀងទាស់តិចវារៀងឆ្អៀតយើងចង់សរសេរ p tag មួយទៀតហើយយើងសរសេរ p tag បានក្នុងនេះយើងសរសេរ p tag មួយទៀតបាទ print អាយុរបស់យើងអញ្ចឹងអាយុរបស់យើងអាចដាក់ទៅ u យើងសរសេរ u ur អីគេ ur អាយុយើងមកក្នុងនេះយើងដាក់មកចឹងយើងបើកcalibrate របស់យើងនេះយើងទៅសេ prom យើងចូលនៅនេះចឹងសេចូលហើយយើងបិទវិញហើយតមកយើងដាក់ year របស់យើងមក year យើងដាក់ old មកដាក់នេះមកយើងបិទ tag យើងមួយមក tag p របស់យើងហ្នឹងអូខេប៉ុណ្ណឹងចឹងប៉ុណ្ណឹងពេលដែលយើងនេះហើយគឺយើងបិទreturn នេះឃើញអត់ tag បើកចឹងយើង tag បិទវិញមកអ្នកនរគ្នា view សេស្អាតទីមកអ្នកនរគ្នាđiều ចឹង take បាត់ចឹងប៉ុណ្ណឹងយើងអាចបិទគេហៅ function របស់យើងនៅខាងក្រោមនេះអូខេយើងប្រើ semicolon ចឹងនេះគេហៅថា prom តែវា prom ដែលប្រើជាមួយនឹងការ render component នៅក្នុង React របស់យើងចឹងបន្ទាប់មកទៀតអ្នកនរគ្នាដើម្បីហៅគេហៅថា component នឹងយកមកប្រើចឹងយើង render បែបម៉េចចឹងអ្នកនរគ្នាយើងហៅអានឹងមក green យើងហៅនេះមកយើងហៅ take ហ្នឹងមកយើងហៅពាក្យ green thing ហ្នឹងមកអូខេ printing អញ្ចឹង prom យើងបោះតាមណា prom យើងបោះមកណែមយើងបោះអីគេយើងបោះលក្ខណៈជា string ក៏បានជាអញ្ចឹងនៅក្នុង name របស់យើងគឺយើងបោះលក្ខណៈជា string ហ្នឹងអ្នកនរគ្នាអញ្ចឹងយើងបោះនៅក្នុងនេះអាចដាក់ឈ្មោះអូខេខ្ញុំដាក់ឈ្មោះចឹងចុះហៅចឹងចុះអញ្ចឹងយើងបោះចូលមកក្នុងនេះអញ្ចឹងយើងបោះអាយុមួយទៀតអញ្ចឹងនៅក្នុងនេះយើងអាចទៅសេ prom មួយទៀតមកទៅក្នុង prom ហ្នឹងហើយយើងផាសតម្លៃវាចូលនៅក្នុងនេះតោះមកយើងអាចទៅសេអាយុរបស់យើង
ចឹងយើងទៅសេអាយុរបស់យើងប្រមអាយុហ្នឹងយើងតទៅយើងផាសតម្លៃចូលមកយើងបោះជាលេខឲ្យបានជាលេខយើងដាក់24ឆ្នាំអញ្ចឹងទៅអូខេតមកយើងបាត់វិញហើយយើងប្រើបាត់វិញអូខេចឹងយើងអាចព្រីនតម្លៃនឹងចេញមកចឹងលទ្ធផលដែលលោកគ្រូចង់នេះគឺអ្នកនរគ្នាចង់ដឹងគឺអាច testing ជាមួយនឹងការអនុវត្តផ្ទាល់ដែលយើងទៅសេនៅក្នុង app ដែលវាជា main component របស់យើងអញ្ចឹងយើងហៅនេះគឺជាយើងហៅ component ដើម្បី render យើងប្រើជាមួយនឹង render ជាតន័យមកដែលយើងប្រើជាមួយ prompt ហើយ prompt ហ្នឹងយើងបោះតម្លៃឲ្យទៅជាតម្លៃឈ្មោះរបស់ ហៅនេះហើយនឹងអាយុនេះ24ឆ្នាំនេះអញ្ចឹងយើងអាចមកដល់ពេលយើងចេញលទ្ធផលមកអ្នកនរគ្នាយើងអាចនៅក្នុង browser អញ្ចឹងនៅក្នុង browser មួយអញ្ចឹងយើងអាចព្រីនតម្លៃនឹងចេញមកឧទាហរណ៍អីគេឈ្មោះអីគេអញ្ចឹងវាព្រីនតម្លៃ hello មកយើងដាក់ hello ហើយយើងដាក់ hello ហៅអញ្ចឹងមកវាព្រីននៅក្នុង browser របស់យើងនេះវានៅក្នុង browser ដែលយើងរ៉ាន់ណានៅក្នុង browser របស់យើង browser យើងអាចជាជ្រុងជាអីអញ្ចឹងទៅអញ្ចឹងនៅខាងនេះវាចេញបន្ទាប់ទៀតវាចេញអីគេចេញអីគេUR អីគេទៀតអាយុ24ឆ្នាំអាយាអូអញ្ចឹងទៅអញ្ចឹងវាអាចចេញមកប៉ុណ្្នឹងហើយអ្នកនរគ្នាអាចទៅសេតេស្តទៅដើម្បីប្រើប្រាស់ជាមួយ prompt របស់យើងក្នុងការទៅសេជា prompt component ដើម្បីយើងបោះតម្លៃវាដើម្បី render ជា result មួយនៅក្នុង React របស់យើងក្នុងការប្រើប្រាស់ prompt ហ្នឹងអូខេអ្នកនរគ្នាបើសិនជាមានចំណាប់អារម្មណ៍ក្នុងវគ្គ full stack ជាមួយនឹង React នេះចឹងអ្នកនរគ្នាអាចតាក់ទងមកតាមរយៈសិក្សាបានគឺតាមរយៈ option នៅខាងលើដែលយើងបានថតវីដេអូហ្នឹង